សៀមពាត់បលាលូហគ្មានអ្នកណាចង់ឲ្យពាត់ទេជាពិសេសជាងគេគឺពុកម៉ែបងប្អូនដែលនៅឃុំអូបីជាន់នឹងតែម្ដងនៅកន្លែងកើតហេតុហ្នឹងគាត់ត្រូវបាត់បង់ផ្ទះសម្បែងត្រូវបាត់បង់ដីចំការគាត់ដែលធ្លាប់ធ្វើរាប់សិបឆ្នាំមកហើយហើយឲ្យយើងធ្វើមិនបងប្អូនបើយើងទប់ទល់ខ្លាំងអាចទៅជាពួកវាខឹងប្រើហិង្សាឬក៏ផ្ទុះអាវុធលើយើងពិបាកដល់បងប្អូនកងទ័ពយើងទៀតហើយម្យ៉ាងទៀតប្រទេសកម្ពុជាយើងគឺរក្សាបត់ឈប់បាញ់អញ្ចឹងយើងមានតែការអត់ទ្រាំរហូតដល់អាពួកជនជាតិសៀមថៃហ្នឹងវាពាត់បលាលួសផ្ទះបងប្អូនប្រជាជនបានសម្រេចហើយឥឡូវហ្នឹងណានេះបុរសម្នាក់នេះគាត់បានរំលឹកបងប្អូនគាត់រំលឹកកម្ពុជាយើងថាកាលពីឆ្នាំ9ជាងណាគឺពួកជនជាតិសៀមហ្នឹងណាវាធ្វើដាក់ប្រទេសឡាវដូចប្រទេសកម្ពុជារងហ្នឹងវាធ្វើដាក់វាបលាលួសចឹងបងប្អូនចាវាពាត់បលាលួសមកជំនាប្រទេសឡាវជាប់វាហ្នឹងវាពាត់បលាលួសចឹងពាត់រហូតបងប្អូនពេលដែលឡាវអត់មុតអត់កទៅគឺពាត់រហូតបានទឹកអឺប្រទេសឡាវមកសៀមរហូតហ្នឹងអាជីសៀមហ្នឹងណាចាវាពាត់ប្រទេសឡាវដូចពាត់កម្ពុជាអញ្ចឹងអញ្ចឹងបុរសម្នាក់ហ្នឹងគាត់ចង់រំលឹកកម្ពុជាយើងថាកុំឲ្យប្រទេសកម្ពុជាយើងហ្នឹងឯងបាត់បង់ផ្ទៃដីទៀតដោយប្រទេសឡាវព្រោះប្រទេសឡាវសៀមបានធ្វើដាក់រួចទៅហើយអញ្ចឹងគាត់មិនចង់ឲ្យកម្ពុជាយើងនឹងបាត់បង់ទៀតទេប៉ុន្តែធ្វើមិនបងប្អូនចាឥឡូវហ្នឹងនេះចាបងប្អូនយើងកំពុងតែតវ៉ាមានការលំបាកផលលំបាកយ៉ាងខ្លាំងហើយសារព័ត៌មានអន្តរជាតិធំតូចចុះមកទាំងអស់ចាបងប្អូនសង្ឃឹមថាកម្ពុជាយើងមិនបាត់បង់ដីធ្លីបន្តទៀតចុះបងប្អូនចាសូមឲ្យបលងពាក់បរោះខ្មែរតាមថែអាសាជាពិសេសជាងគេសារព័ត៌មានទូទាំងពិភពលោកទូលំទូលាយជួយដោះស្រាយឲ្យកម្ពុជាផងចាកម្ពុជារក្សាតែដីខ្លួនឯងទេមិនចង់ឈ្លានពានដីអ្នកណាសំបីតែមួយបង្គីចា1ម៉ែត្រក៏មិនយកដែរមិនយកទេដីគេចាអរគុណបងប្អូនទាំងអស់។